នេះគ្រូមានដៃចង្វាច់ដកលេងហ្នឹងគ្រូគាត់ចង្វាច់ចឹងហ្នឹងឯងមានអីចាគ្រូចង្វាច់តាចាចង្វាច់ទៅកំពិតយ៉ាងចឹងនេះគ្រូគិតថាម៉េចបានវាកំពិតខ្ញុំគិតថាមកខ្ញុំបានចេញកម្លាំងទៅលើដបចេញកម្លាំងទៅលើដបចាអូខេណាចឹងពេលគ្រូចង្វាច់ទៅគ្រូមិនចេញកម្លាំងទៅលើវាណាចាបាទវាមិនចេញកម្លាំងវាខ្យល់នៅក្នុងដបណាខ្យល់ដបវាមិនចេញមកខាងចាបាទចឹងខ្យល់នៅខាងក្នុងដបវាខ្យល់មកក្រៅអាណាធំជាងខ្យល់នៅខាងក្រៅធំជាងធំជាងយ៉ាងចឹងខ្យល់ធំសំពាតវាធំណាស់យ៉ាងបាទចឹងបើសំពាតធំបានតែគ្រូចង្វាច់នេះវាកប៉ិតចាអូធ្វើឲ្យងាយស្រួលងាយស្រួលដល់ចង្វាច់វាកប៉ិតតែបើខ្យល់ទៅដបវាខ្លាំងជាងខ្យល់ខាងក្រៅអូបើសិនខ្យល់ខាងក្នុងនេះធំជាងខ្យល់ខាងក្រៅចឹងអ្នកគ្រូគិតថាអ្នកគ្រូចង្វាច់ហ្នឹងកប៉ិតអត់ប្រហែលខ្ញុំនឹងអាចតែចង្វាច់កប៉ិតចឹងចង្វាច់កប៉ិតតែដបប៉ុណ្ណឹងចាអញ្ចឹងអូអញ្ចឹងអ្នកគ្រូសាក់ល្បងណាឥឡូវខ្ញុំមានដបអានេះខ្ញុំមានឆ្នុកណាគ្រូណាចាអានេះឆ្នុកនេះយើងធ្វើពីអីក៏បានដែរឲ្យតែវាញុកចូលក្នុងនេះបានចាណាហើយយើងចោះបង្ហោងកណ្ដាលមកដាក់អានេះគេហៅថាវាល់កង់ណាក្បាលវាល់ក្បាលកង់ហ្នឹងណាក្បាលវាល់កង់យកមកធ្វើអីក្បាលវាល់កង់នេះគឺទុកសាប់បញ្ចូលខ្យល់អញ្ចឹងបាទបើយើងដាក់តែឆ្នុកទៅមានរន្ធណាសប់ខ្យល់បញ្ចូលចាអញ្ចឹងដល់យើងដាក់ហ្នឹងដើម្បីសប់ខ្យល់បញ្ចូលក្នុងដបណាយើងអានេះមានបង្ហោងមួយហ្នឹងចាយើងសប់ខ្យល់ទៅវាចូលចេញតាមបង្ហោងនេះមកណាអញ្ចឹងខ្ញុំញុកអាបង្ហោងនេះចូលក្នុងនេះចាណាចាបាទអញ្ចឹងអានេះយើងសក់បានណាចាចានេះស្នប់អូលោកគ្រូយកស្នប់ហ្នឹងចង់សក់បើយើងមានហ្គាស់យើងបាញ់ចូលទៅស្រួលហ្មងណាតែដោយសារតែយើងវាអត់មានអាស្នប់ហ្គាស់ទេណាចាខ្ញុំគាត់ស្នប់ដៃដូចគេសក់កងឡានហ្នឹងណាផាត់ទីទៅមកបាញ់យើងជូកអញ្ចឹងណាលោកគ្រូអាចធ្វើឲ្យដកហ្នឹងហ្នឹងអាចធ្វើឲ្យដករឹងគ្រូច្បាច់ឲ្យបានទៀតចឹងបាទឥឡូវយើងសាកណាចាអីដាក់នេះឲ្យវាតឹងវាណាយើងនឹងកាន់នេះទៅខ្ញុំស្តុកអត់អីអត់អីអត់អីនេះណាមិនចិត្តអស់ហ្នឹងគាត់ដាក់ទៅច្បាច់ដបហ្នឹងគាត់អាចច្បាច់ទៅទៀតមើលទៅអូទៅអត់ហេតុអីមិនបានទៅហ្នឹងណាបាទចឹងមកខ្ញុំស្តុកកាន់ហ្នឹងគាត់គិតថាយ៉ាងម៉េចដែរបែបអូចាំវិញចាហេតុអីມັນដងផ្ទៀតទៅឆ្ងាញ់អើផ្ទៀតទៅអញ្ចឹងនេះគាត់ខ្ញុំគិតថាខ្ញុំគិតថាដបហ្នឹងវារឹងច្បាស់បានទេអញ្ចឹងពេលលោកគ្រូសាប់បញ្ចូលហ្នឹងលោកគ្រូបានធ្វើឲ្យខ្យល់ច្រើនណាស់អាចខ្យល់ច្រើនយើងសុភាពនេះខ្លាំងជាងខាងក្រៅចាយល់ដល់វាខ្លាំងជាងខាងក្រៅវាមិនដឹងទៀតទៅណាវាមិនធាក់អាស្នុកដបនេះចេញអូវាអញ្ចឹងធ្វើឲ្យដបផ្ទៀតទៅហ្នឹងចាណាចាហ្នឹងគេអាចយកអាវិធីហ្នឹងយកទៅធ្វើដូចកំជួយដល់កែតណាកំជួយដល់កែតដែលក្មេងគេលេងជាណាំយកទៅអបជួយបាញ់ទុបពឹងឡើងលើចាណាបើយើងបញ្ចូលក្រាស់ខ្លាំងអាហ្នឹងវាទុបកាន់តែឆ្ងាយទៅឆ្ងាយទៅណាចាយល់ដោយសារសម្ពាធខាងហ្នឹងវាហិតតែខ្លាំងអញ្ចឹងយើងអាចបង្កើតកំជួយរកើតលេងយ៉ាងងាយបាទងាយអញ្ចឹងឧបមាថាដបមិញហ្នឹងនេះណាដបដែលគៀតទៅមិញហ្នឹងខ្ញុំដាក់ទឹកចូលបន្តិចដាក់ទឹកចូលបន្តិចបើសិនដាក់ទឹកបន្តិចក្នុងដបហ្នឹងហ្នឹងខ្ញុំញុកវាសក់ដដែលតើយើងគិតថាយ៉ាងម៉េចដែរវាខ្ទាតខ្លាំងជាងមុនឬក៏ខ្ទាតតិចជាងមុន